បណ្ដាញទំនាក់ទំនងសង្គមឆាតលើកដំបូងរបស់កម្ពុជាឈ្មោះ Cool App របស់ប្រជាពលរដ្ឋខ្មែរឆាតនិងខលលឿនសំឡេងច្បាស់និងងាយស្រួលប្រកបដោយធម្មពល Cool App ជាបណ្ដាញទំនាក់ទំនងសង្គមឆាតលើកដំបូងរបស់កម្ពុជាដែលមានលក្ខណៈស្តង់ដារបរទេសដូច Telegram និង WhatsApp បច្ចុប្បន្នបានដាក់ដំណើរការនៅលើ App Store និង Play Store ហើយCool App មានលក្ខណៈស្តង់ដារដូចអន្តរជាតិធ្វើឡើងដោយក្រុមជំនាញបច្ចេកទេសខ្មែរជាច្រើនអ្នកដែលជាអ្នកជំនាញផ្នែកបច្ចេកវិទ្យា IT កម្មវិធីទំនាក់ទំនងឆាត Cool App នេះបានចំណាយពេលជាង3ឆ្នាំមកហើយចាប់តាំងពីឆ្នាំ2021មកដល់ឆ្នាំ2024នេះដែលទើបចេញរូបរាងនៅពេលនេះ Cool App មានមុខងារជាច្រើនរួមមានឆាតនិង Call និង Video Call ដោយប្រើប្រាស់តាមស្តង់ដារអន្តរជាតិតន្ន័យ data និង call ស្ថិតក្នុងលក្ខណៈ encryption និងសុវត្ថិភាពទាំងអស់ដោយប្រើប្រាស់ប្រព័ន្ធ internet local ដែលធ្វើឲ្យ call ស្ដាប់សំឡេងច្បាស់និងឆាតផ្ញើរូបភាព video មានភាពរហ័សព្រោះ internet មិនចេញទៅក្រៅប្រទេសបណ្ដាញទំនាក់ទំនងសង្គមឆាត Cool App ជាមោទនភាពរបស់ជាតិយើងដែលជាកម្មវិធីដំបូងរបស់ខ្មែរនិងប្រើប្រាស់ក្នុងដែនសុវត្ថិភាពរបស់ខ្មែរ